ចាសជំរាបសួរដល់អតិថិជនរបស់ Lethal Fashion ទាំងអស់គ្នាក៏ដូចជាបងបងដែលតែងតែចូលចិត្តតាមដានជាមួយនឹងវីដេអូ online ពីខាង Lethal Fashion ចាសសម្រាប់ការបង្ហាញជាមួយនឹងម៉ូដសម្លៀកបំពាក់នៅម៉ោង7នេះគឺនេះខ្ញុំមានការបង្ហាញជាមួយនឹងម៉ូដសម្លៀកបំពាក់បរោះចាសហើយក៏ចង់បង្ហាញជាមួយនឹងម៉ូដដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញហ្នឹងគឺជាម៉ូដដែល restock មាននៅក្នុងហាងម្ដងទៀតចាសហើយសម្រាប់បងបងមាត់នារីដែលគាត់ចាប់អារម្មណ៍ទៅលើម៉ូដឈុតដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញនេះគាត់អាចធ្វើការកម្មងទិញបានចាឈុតហ្នឹងគឺជាប្រភេទឈុតជើងស្ទើរចាប្រវែងពាក់កណ្ដាលកភុនជើងនេះខ្ញុំដែល restock មាននៅក្នុងហាងម្ដងទៀតចាហើយសម្រាប់បងបងមរោះចាដែលគាត់ចាប់អារម្មណ៍ជាមួយនឹងម៉ូដសម្លៀកបំពាក់គាត់អាចធ្វើការតាមដានជាមួយនឹងវីដេអូ online របស់នាងខ្ញុំបានចាឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញជូនជាមួយនឹងម៉ូដចាម៉ូដខោកបយចាខោកបយដែលនាងខ្ញុំលើកបង្ហាញនេះគឺជាខោចាជាខោម៉ាកចារបស់អាមនីជីនចាហើយសម្រាប់ខោនេះគឺមានម៉ូដលហេលហេចាដែលបងបងបរោះដែលគាត់ចង់បាននៅប្រភេទខោម៉ូដថ្មីដែលមានសាច់ក្រណាត់ស្អប់ល្អហើយជាមួយនឹងពណ៌ចាពណ៌ចេញមកគឺលក្ខណៈថាពណ៌ដែលកំពុងតែពេញនិយមចាគាត់អាចធ្វើការជ្រើសរើសជាមួយនឹងម៉ូដខោកបយដែលនេះខ្ញុំលើកបង្ហាញនេះបានចាហើយសម្រាប់ខោនេះគឺមានតម្លៃ23ដុល្លារចាចាគឺមានតម្លៃ23ដុល្លារនិងមានម៉ូដលហេលហេចង្គង់បែបនេះចាចា៎នេះខ្ញុំសូមធ្វើការបង្ហាញលេខកូដចា៎ឥឡូវនេះខ្ញុំបង្ហាញកប៉ាយទីសិនចាំធ្វើការបង្ហាញកូដចា៎គឺតម្លៃ23ដុល្លារចា៎សម្រាប់ម៉ូដសម្លៀកបំពាក់បរោះដែលនេះខ្ញុំធ្វើការ live បង្ហាញថ្ងៃនេះគឺមានការបញ្ចុះតម្លៃជាពិសេសចា៎ម៉ូតខ្លះគឺបញ្ចុះតម្លៃដល់ទៅ 20% ម៉ូតខ្លះបញ្ចុះតម្លៃ 35% ចាអញ្ចឹងសម្រាប់បងបងដែលគាត់ចាប់អារម្មណ៍នៅម៉ូតណាមួយចង់ដឹងថាបញ្ចុះតម្លៃប្រមាណភាគរយគាត់អាចធ្វើការថតលេខកូដទុកនៅម៉ូតដែលគាត់ឆ្លាញ់បានចាចាហើយបន្តមកទៀតចាគឺជាមួយនឹងប្រភេទខោចាខោនេះគឺសម្រាប់បងបងចាក៏ដូចជាលោកពូដែលគាត់ចង់បានជាមួយនឹងប្រភេទខោសេកណាត់មានចង្កេះធំធំហើយនឹងជើងលក្ខណៈថាជើងរាងធំមិនមែនជាប្រភេទជើងតូចក្រមចាគាត់អាចធ្វើការជ្រើសរើសជាមួយនឹងខោនេះខ្ញុំលើកបង្ហាញនេះបានចាចាគឺម៉ាក់ Gap ចាហើយសម្រាប់សេកណាត់វិញគឺជាប្រភេទសកណាត់រៀងក្រាស់ល្មមចាចាហើយម៉ូតតនប់ហបៅវិញគឺឆ្នូតឆ្នូតបែបនេះម៉ូតខាងក្រោយគឺមានលាវទាំងសងខាងចាសម្រាប់ម៉ូតខោបរោះនេះគឺមានគ្រប់ទំហំតែម្ដងហើយមានរហូតដល់ទំហំធំចាសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍អាចធ្វើការថតលេខកូដជាមួយនឹងខ្ញុំបានចាគឺមានលេខកូដចាហើយនឹងតម្លៃ29ដុល្លារ95សេនចាចាបន្តមកទៀតគឺជាមួយនឹងម៉ូតអាវយឺតចាច
ាអាវយឺតជាអាវយឺតប្រភេទម៉ាក់ចាដែលយើងហៅកាត់ថាប្រភេទម៉ាក់ AJ ចាចាឈ្មោះពេញគឺអាមនីជីនចាហើយសាច់យឺតហើយសាច់កណាត់រៀងអត់ក្រាស់ហើយគឺមកល្មមចាសម្រាប់បងប្អូនដែលគាត់ចូលចិត្តនៅប្រភេទអាវយឺតកមូដែលមានសាច់កណាត់ល្អជាប្រភេទអាវម៉ាក់ចាហើយនឹងអត់មានតែញ៉ៃញ៉ៃហុកលក្ខណៈថាគ្រាន់តែដាក់ logo របស់ brand AJ ហ្នឹងគាត់អាចធ្វើការជឿរឿជាមួយនឹង mode នេះខ្ញុំលើកបង្ហាញនេះបានចាចាអាវហ្នឹងគឺមានពណ៌សម្រាប់ជឿរឿមានពណ៌សចាពណ៌សពណ៌ខ្មៅចានេះខ្ញុំសុំផ្ទៀងលេខកូដមើលបន្តិចចានឹងពណ៌ទឹកប៊ិចកម៉ៅចាមើលឡើងចង់បែកភ្នែកពណ៌ទឹកប៊ិចកម៉ៅនឹងប្រឡំជាមួយពណ៌ខ្មៅចាពណ៌នេះគឺពណ៌ទឹកប៊ិចកម៉ៅហើយនៅខាងស្ដាំដៃនេះខ្ញុំគឺពណ៌ខ្មៅចាហើយចាហើយមានពណ៌សទៀតអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍ជាមួយនឹងអាយនេះអាចធ្វើការថតលេខកូដកំងពេញភ្លាមភ្លាមបានចាគឺមានការបញ្ចុះតម្លៃ 20% ចាការបញ្ចុះតម្លៃនេះគឺផុតកំណត់នៅថ្ងៃទី15ខែនេះចាម៉ូដដែលនេះខ្ញុំកំពុងតែស្លៀកហ្នឹងគឺជាប្រភេទឈុតចាជាប្រភេទឈុតចានេះខ្ញុំយកមកបង្ហាញដូចគ្នាចាមួយឈុតហ្នឹងមួយឈុតនេះគឺតម្លៃត្រឹមតែ $18.50 ទេគឺមានខោចាសាច់ស្រូជាមួយនឹងអាវចាអាវបងអាចពាក់ប្របែកគ្នាបានណាហើយតម្លៃក៏សមរម្យទៀតចាហើយសាច់កណាត់វិញគឺស្អាតចាទាំងអាវក៏មានសាច់កណាត់ស្អាតខៃខោក៏មានសាច់កណាត់ស្អាតដែរគឺជាប្រភេទស្រូតន់ចាហើយមានចាប់ពីទំហំ S M L រហូតដល់ 2XL ចាមានទំហំធំធំនេះខ្ញុំនឹងធ្វើការបង្ហាញលេខកូដម៉ូតនេះចាសម្រាប់បងដែលគាត់ចង់បានជាមួយនឹងឈុតហ្នឹងចាឈុតនឹងគឺមានលេខកូដ CN247963 ចាតម្លៃ $18.50ហកសកលោក៏ស្លៀកបានដែរចាអកលោ65ក៏ស្លៀកបានកលោក្បាយចិត្តក៏ស្លៀកបានដែរសារតមានដល់ទំហំ 2XL កលោ60គាត់អាចធ្វើការជឿរើជាមួយនឹងឈុតដែលនេះខ្ញុំស្លៀកហ្នឹងជាមួយនឹងទំហំ L បានចាខាងក្រោយគឺជាប្រភេទចង្កេះកស៊ូចាខាងក្រោយឡើងនេះចាប៉ុន្តែខាងមុខវិញគឺមិនមែនជាចង្កេះកស៊ូទេចង្កេះធម្មតាអញ្ចឹងសម្រាប់បងបងដែលគាត់កំពុងតែតាមដានជាមួយនឹងវីដេអូ online ចាចាប់អារម្មណ៍ទៅលើម៉ូដឈុតខោដែលនេះខ្ញុំស្លៀកនេះអាចធ្វើការរស់រាន់កំងទិញបានចាគឺមានខ្សែនេះយើងចង់ក៏បានយើងចង់បាច់ចង់ក៏បានគ្រាន់ថាការ design មកគឺគេ design ជាមួយនឹងខ្សែនឹងសម្រាប់ចង់ទៅត្រង់ចង្កេះហ่าចាហើយប្របែងវិញគឺប្របែងពាក់កណ្ដាលកភុនជើងនឹងខ្ញុំចាចាឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងម៉ូតអាវបរោះបន្តទៀតសម្រាប់បងបងមិត្តនារីដែលគាត់កំពុងតាមដានដូចគ្នាណាចាប់អារម្មណ៍ទៅលើឈុតនេះចាអាចធ្វើការខមមិនលេខទូរស័ព្ទនៅក្នុងវីដេអូ online នេះបានចាចាបន្តមកទៀតគឺជាមួយនឹងម៉ូត
ចាម៉ូតខាវជាប្រភេទខាវធម្មជាតិកងរបស់បងបងបរោះសាច់កបោយចាសាច់កបោយយ៉ាងតន់ចាហើយខាវនេះគឺមានម៉ូតហៅប៉ាខាងក្រៅបែបនេះចាសម្រាប់បងបងដែលគាត់ចូលចិត្តអឺនៅប្រភេទខាវកបោយជើងរាងខ្លីចាហើយគាត់អាចពាក់ដើរចេញទៅខាងក្រៅបានក៏ដូចជាពាក់នៅតែជាប្រចាំថ្ងៃបានចាគាត់អាចធ្វើការជឿរើជាមួយនឹងម៉ូតខាវកបោយដែលនេះខ្ញុំលើកបង្ហាញនេះចាខាវនេះគឺមានតម្លៃ $14.95 ចាអញ្ចឹងគឺមានគ្រប់ទំហំតែម្ដងចាសម្រាប់បងបងដែលគាត់ចាប់អារម្មណ៍អាចធ្វើការថតលេខកូដបានចាគឺមានតម្លៃ $14.95 ចាឈុតនេះគឺតម្លៃអត់កាត់ថ្លៃទេបងតែបើសិនជាបងមានការសមាជិកបងបានទទួលការបញ្ចុះតម្លៃ 20% បន្ថែមទៀតពីលើតម្លៃហ្នឹងណាប៉ុន្តែបើសិនជាបងអត់មានការសមាជិកទេបងអាចទិញទំនិញអីនៅក្នុងហាងហើយអស់ចាប់ពី $50បងនឹងទទួលបានការសមាជិកមួយសម្រាប់ប្រើក្នុងហាងលីថោហ្វាសិនរយៈពេល1ឆ្នាំពេញចាភ្លាមភ្លាមនោះបងនឹងទទួលបានការបញ្ចុះតម្លៃដល់ទៅ 20% ភ្លាមភ្លាមចាហើយការសមាជិកនេះយើងអាចប្រើក្នុងហាងលីថោហ្វាសិនរយៈពេល1ឆ្នាំតែម្ដងចាចាម៉ូតអាវបរោះបន្តមកទៀតគឺជាម៉ូតម៉ាក់ AJ ចាអាមនីជីនហ្នឹងចាម៉ូតថ្មីចាហើយគឺមានការបញ្ចុះតម្លៃពិសេសដល់ទៅ 20% ចាផុតកំណត់នៃការបញ្ចុះតម្លៃហ្នឹងត្រឹមថ្ងៃទី15ក្នុងខែនេះតែម្ដងសម្រាប់បងបងដែលគាត់ចាប់អារម្មណ៍ទៅលើម៉ូតអាវម៉ាក់ AJ ដែលនេះខ្ញុំលើកផ្ហាញនេះអាចធ្វើការរੂរាន់កំងទិញបានឬក៏អាចចេញមកមើលនៅក្នុងហាងផ្ទាល់ក៏បានចាពីព្រោះថាការបញ្ចុះតម្លៃនេះគឺពិសេសមែនទែនជាប្រម៉ូសិនពីខាងក្រុមហ៊ុនតែម្ដងចាហើយសម្រាប់អាវនេះគឺមានតម្លៃ $23.95ចាជាប្រភេទកមូចាអ្នកមានម៉ាក់ AJ គេនៅខាងក្រោយផ្លែអាវហ្នឹងហើយជាប្រភេទដីខ្លីចាដែលមានអក្សរអង់គ្លេសជាច្រើនចាហើយបន្តមកទៀតការគឺជាមួយនឹងម៉ូតអាវចាអាវយឺតកមូចាពណ៌ប្រភេទចាដែលមានតាមផុសផុសចាអក្សរ UR ចាដាក់អញ្ចឹងមកគឺអក្សរ UR ចាហើយកន្លែងហ្នឹងគឺផុសផុសចេញតែម្ដងលក្ខណៈ 3D ចាអសិស្រ័យគឺនេះខ្ញុំផ្ដាសាយចាសម្រាប់បងបងដែលគាត់ចូលចិត្តនៅជាមួយអាយយឺតមកដល់ខ្លីដែលអត់មានលក្ខណៈថាគ្រាន់តែមានអក្សរមកជួបបន្តិចអីគាត់អាចធ្វើការជឿរើជាមួយនឹងម៉ូតអាយនេះខ្ញុំលើកបង្ហាញនេះបានគឺជាអាយម៉ូតថ្មីដែលមាននៅក្នុងហាងលីថោវ៉ាសិនចាហើយចាសម្រាប់អាយនេះចានេះខ្ញុំនឹងធ្វើការបង្ហាញលេខកូដជូនចាអាយនេះគឺមានតម្លៃ $19.95 ចាចាការបង្ហាញថ្ងៃនេះគឺបានបង្ហាញជាមួយនឹងស្បែកជើងបរោះទេបងអធិស្ឋៃខាងមួយណាដែរបងដែលគាត់អាចគាត់ខមមិនសួរថាស្លៀកបានដល់វ័យណា
ប្រាសាទចាបន្តមកទៀតគឺជាមួយនឹងម៉ូតអាវយឺតម៉ាក់ AJ ដែរចាដែលមានការប្រម៉ូសិនដូចគ្នានិយាយតែឲ្យតម៉ាក់ AJមាន brand ជាច្រើននៅក្នុងហាង Little Fashion នឹងដូចជា Polo ចាប្រភេទ La Laurent ចាហើយជាមួយនឹង Boss AJ លើកឡើងតែ Timberland ទេចាគឺមានការបញ្ចុះតម្លៃពិសេស 20% ចាផតកំណត់នៅថ្ងៃទី15នៅក្នុងខែនេះសម្រាប់បងបងបរោះគាត់អាចជិះមកមើលនៅក្នុងហាងផ្ទាល់បានដើម្បីទទួលបាននូវការបញ្ចុះតម្លៃពិសេសទៅលើប្រភេទម៉ូតសម្លៀកបំពាក់ដូចជាខោអាវរបស់បងបងបរោះចាដែលជា original brand ចាឥឡូវនេះខ្ញុំសូមលើកបង្ហាញចានេះខ្ញុំនិយាយអត់សូវលើកដល់ពេលចឹងអត់សូវបានជម្រាបបានក្បោះក្បាយទេចាអធិស្ឋានផងចាអាននេះគឺមានពណ៌ក្រហមហើយនឹងមានអក្សរនៅខាងមុខ logo បែបនេះចាហើយគឺមានការបញ្ចុះតម្លៃ 20% ដូចគ្នាចាតម្លៃពេញគឺ $23.95 តម្លៃនេះគឺនឹងមានការបញ្ចុះតម្លៃ 20% ទៀតចាចាបងគឺមានគ្រប់ size តែម្ដងសម្រាប់ mode កាយទាំងអស់នៅនេះខ្ញុំ line ហ្នឹងណាខោជើងវែងបាញ់មិញគឺស្លៀកបានពីវ័យកណ្ដាលទៅលក្ខណៈ20រៀង20គូសំស៊ីសងលឿនមាសរបស់គាត់ចាឲ្យរហូតដល់វ័យរៀងចំណាស់ក៏គាត់អាចពាក់ជាមួយនឹងខោហ្នឹងស្លៀកជាមួយខោហ្នឹងបានដែរដោយសារតើខោហ្នឹងមិនជាប្រភេទខោជើងកំប៉ុងទេចាអញ្ចឹងគឺអាចប្រើបានដូចជាបងបងខ្លះក៏អាយុថា24 25ទេប៉ុន្តែគាត់មានមាសរៀងធំហើយក៏អាចទៅចិត្តស្លៀកជាមួយនឹងប្រភេទខោជើងតូចចឹងក៏គាត់អាចស្លៀកជាមួយនឹងម៉ូតខោទាំងអស់នឹងបានដែរចាលើកលែងតើបងបងខ្លះភាគតិចណាដែលគាត់មានវ័យកណ្ដាលដែលចូលចិត្តជាមួយនឹងប្រភេទខោជើងកំប៉ុងឬជើងរាងហាប់ហ្នឹង slim fit ហ្នឹងគឺអត់ទេចាភាគច្រើនខោនេះគឺប្រើបានច្រើនវ័យចាហើយទំហំនេះខ្ញុំលើកហ្នឹងគឺទំហំធំគឺលេខ33ចាគឺជាប្រភេទខោ original brand ជីម៉ាក់តែម្ដងដល់ពេលអញ្ចឹងទំហំគេចាញ់មកគឺ standard តែម្ដងចាចាឥឡូវនេះខ្ញុំសុំ line បន្តព្រោះខ្លាចតែពេលនិយាយតិចទៀតទៅគឺនិយាយលេងលើវិញចាបន្តមកទៀតគឺជាមួយនឹងអាវយឺតពណ៌សចាដែលមាន logo ជារូបផែនដីជាមួយនឹងរូបចារូបកបៃចារូបសត្វកបៃចាហើយអាននេះគឺមានចំនួន2ពណ៌សម្រាប់ជ្រើសរើសមានពណ៌ខ្មៅនិងពណ៌អសសម្រាប់បងបងបារម្ភឲ្យគាត់ចាប់អារម្មណ៍ជាមួយនឹងម៉ូតអាននេះអាចធ្វើការថតលេខកូដជាមួយនឹងនាងខ្ញុំបានចាគឺជាអាវយឺតម៉ូតថ្មីដែលទើបតែចូលមកមាននៅក្នុងហាង Little Fashion ចាហើយសម្រាប់តម្លៃក៏ដូចជាកូដបងអាចធ្វើការថតបានគឺតម្លៃ $15ចានេះចាបន្តមកទៀតជាមួយនឹងម៉ូតអាយសិកណាតចាអាយសិកហេអ
ាបន្តមកទៀតគឺជាមួយនឹងចាឈឺស្រៃផងដែរសម្រាប់ការ live វីដេអូនៅថ្ងៃនេះគឺនេះខ្ញុំនិយាយអត់សូវលឺផងហើយក្អកផងហើយមានអារម្មណ៍ថានេះខ្ញុំ live អត់សូវលក្ខណៈថារੂនេះរត់ដល់ចាអធិស្ឋានដល់បងបងផងចារៀងអត់សើបន្តិចថ្ងៃហ្នឹងចាឲ្យតែឈឺខើចក្តៅខ្លួនគឺដឹងតែអញ្ចឹងហើយចាបន្តមកទៀតជាមួយនឹងម៉ូតអាវការមានការបញ្ចុះតម្លៃដល់ទៅ 35% អោះចាអលេនេះនេះអូនអូនអានេះឆែកលេខកូននេះបងមួយមើលបងច្រឡំម៉ូតបាត់ទេVCM 307មាន discount 35% ថាគេអូន307 35ហ៎មែនម៉ូតកប៉ៅ2ទេណាម៉ូតនេះថាគេបងច្រឡំគ្នាថាគេបងច្រឡំម៉ូតមួយទៀតចាម៉ូតដែលនេះខ្ញុំលើកបង្ហាញហ្នឹងគឺមានការបញ្ចុះតម្លៃ 35% ចានេះខ្ញុំដឹងតែបញ្ចុះតម្លៃ35តែនេះខ្ញុំអត់ហ៊ានជម្រាបឲ្យប៉ັດប្រកបព្រមមានអារម្មណ៍ថាខ្លាចច្រឡំជាមួយនឹងអាវមួយទៀតគឺខុសគ្នាកប៉ៅឡើងនេះមួយកប៉ៅមកចាហៀងមួយកប៉ៅពីរចាអធិស្ឋានហើយការបញ្ចុះតម្លៃនេះគឺបញ្ចុះតម្លៃរហូតតអស់ពី stock ទៅលើម៉ូតអាវសាច់កណាត់កគីពណ៌ដែលនេះខ្ញុំលើកបង្ហាញហ្នឹងមានដល់ទៅ4ពណ៌មានពណ៌ខ្មៅមានពណ៌ខ្មៅមានពណ៌កគីមានពណ៌ស្លាចាមានពណ៌ស្លាមានពណ៌ទឹកបេចាចាអញ្ចឹងអាយនេះគឺមានការបញ្ចុះតម្លៃពិសេសចាគឺបញ្ចុះតម្លៃ 35% សម្រាប់បងបងបរិយាគាត់ចាប់អារម្មណ៍ទៅលើម៉ូតអាវដែលនេះខ្ញុំធ្វើការលើកបង្ហាញនេះគាត់អាចធ្វើការថតលេខកូដជាមួយនឹងខ្ញុំបានចាគឺមានដល់ទៅ4ពណ៌សម្រាប់ជ្រើសមានពណ៌ស្លាពណ៌កាគីពណ៌ខ្មៅនឹងពណ៌ទឹកបេចាឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញលេខកូដជូនចាអាវនេះបញ្ចុះតម្លៃរួចហើយនៅសល់$9.75ចាចានេះខ្ញុំនឹងធ្វើការបង្ហាញលេខកូដលេខខោជូនណាបងចាំបន្តិចសិនណាចាអតម្លៃពេញគឺ$15ចាបន្ទាប់ពីបញ្ចុះតម្លៃហើយគឺនៅសល់ត្រឹម$9.75ចាចាបន្ទាប់មកទៀតគឺជាមួយនឹងម៉ូតខាវសេកណាត់ធំអស់ចាផ្លិចនេះខ្ញុំប៉ាផ្លិចបង្ហាញលេខកូដជូនចាបងអាចធ្វើការថតលេខកូដបានចាចាបើសិនជាបងថតលេខកូដអត់តាន់ទេអាចជួយ comment បញ្ជាក់នេះខ្ញុំនៅក្នុងវីដេអូ online នេះទីខ្ញុំនឹងធ្វើការបង្ហាញជូនម្ដងទៀតចាចាខោសេកណាត់ម៉ា GO Dano នេះក៏មានការបញ្ចុះតម្លៃ 20% ផងដែរចាគឺបញ្ចុះតម្លៃរហូតដល់ថ្ងៃទី15ខែនេះដូចគ្នាចាអញ្ចឹងសម្រាប់បងបងដែលគាត់ចាប់អារម្មណ៍ទៅលើ original brand ចាម៉ាក GO Dano នេះគាត់អាចអញ្ជើញមកមើលនៅក្នុង Halo Tower Fashion Band គឺមានចំនួន3ពណ៌សម្រាប់ជ្រើសមានពណ៌ green ចា blue ហើយនិងពណ៌ប្រផេះចាអញ្ចឹងគឺមាន3ពណ៌សម្រាប់ជ្រើសរើសចានឹងមានចាប់ពីទំហំ S ឡើងទៅចាសម្រាប់ខោ mode GO ម៉ាក GO Dano ហ្នឹងចាអញ្ចឹង
ចាគឺតម្លៃ $14 9.95 សេនចាតម្លៃនេះគឺនឹងមានការបញ្ចុះតម្លៃជូន 20% ពីលើនឹងទៀតចាចាដោយសារតែនេះខ្ញុំឆអឡាយអញ្ចឹងនេះខ្ញុំមិនដឹងថាគេកំងនោះសាយអីខ្លះណាអញ្ចឹងនេះខ្ញុំធ្វើការបង្ហាញលេខកូដជូនបងម្ដងទៀតហើយបងអាចខមមិនកូដនៅក្នុងវីដេអូឡាយនេះបន្តមកខាងក្រុមការងារផ្នែក reply comment គាត់នឹងធ្វើការ reply ជូនបងភ្លាមភ្លាមចាគឺ VCM 307ចាតម្លៃពេញ$15បន្ទាប់ពីបញ្ចុះតម្លៃហើយគឺនៅសល់$9.75ចាចាអញ្ចឹងសម្រាប់ការ live បង្ហាញជាមួយនឹងម៉ូសម្លៀកបំពាក់ទាំងអស់នេះចាគឺនេះខ្ញុំបាន live បង្ហាញចប់ហើយចាហើយនេះខ្ញុំក៏សូមអធិស្ឋានសម្រាប់ការ live យ៉ាងរអាក់រអួរនៅថ្ងៃនេះចាគឺដោយសារតែនេះខ្ញុំអត់សូវស្រួលខ្លួនចាឲ្យផ្ដាសាយធំចាអញ្ចឹងនេះខ្ញុំក៏សូមអធិស្ឋានផងចានិយាយជាមកគឺរៀងតាក់តាក់ហើយ live អត់សូវរੂដូចរាល់ដងចាបើសិនជា live ទៅមានចំណុចខុសឆ្គងត្រង់ចំណុចណាមួយនេះខ្ញុំក៏សូមអធិស្ឋានសូមអភ័យទោសចាសម្រាប់បងបងមករស់ដែលគាត់ចាប់អារម្មណ៍ទៅលើម៉ូសម្លៀកបំពាក់ដែលនេះខ្ញុំធ្វើការបង្ហាញទាំងអស់នេះបងអាចអញ្ជើញមកមើលនៅក្នុងហាងផ្ទាល់ក៏បានឬក៏ធ្វើការថតលេខកូដពីព្រោះថាគ្រប់ម៉ូដដែលនេះខ្ញុំបង្ហាញហ្នឹងគឺនេះខ្ញុំធ្វើការបង្ហាញកូដនៅចិត្តកាមេរ៉ាផ្ទាល់គ្រប់ម៉ូដតែម្ដងចាចាឥឡូវអរគុណសូមជម្រាបលា